ាសពីលោកអៅព្រះចារតការវត្តនគរធរនៅសាន់ហ្វរង់ស៊ីស្កូនេះសម្រាប់ពោញាតញោមក្រុមគ្រូបព៌ថ្មមកពីកម្ពុជាហើយទៅរត់ផ្សេងផ្សេងប៉ុន្តែមករត់យើងនេះទៅមកដល់យប់មិញម៉ោង1រំលងអត្រាហ្នឹងបានមកដល់វត្តហើយលោកឪតែងបានអនុគ្រោះផ្ដល់ទីកន្លែងស្នាក់អាស្រ័យគ្រប់ពេលដែលនិមន្តមកអខាននៅក្នុងរដូវកូវីដនិងរដូវកាលដែលយើងរៀបចំជួសជុលកតនឹងក៏អខានដូច2 3ឆ្នាំដែរដែលបានមកទាំងឆ្នាំនេះ2024មកម្ដងទៀតមកថ្លែងគុំលោកឪផងហើយសួរសុខទុក្ខញាតិញោមដោយញោមជួបបានដឹងហើយហើយលោកឪតែងមានឧបការៈទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់តាំងពីវត្តជួបការលំបាកខ្លាំងលើវិស័យអប់រំវិស័យកសាងរហូតមកហ្នឹងហើយរួមសំនឹងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងក្នុងនិងក្រៅប្រទេសក៏បានវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងក៏បានរីកចម្រើនទាំងសំណង់អគារពុទ្ធិកសិក្សាផ្លូវចូលក៏មិនលំបាកដូចមុនទេណាហើយបញ្ចុះខានិសេមារយៈពេល1ខែហើយក្នុងនោះលោកឪក៏បាននិមន្តទៅចូលរួមឆ្លងបុណ្យជំនួសញាតិញោមដែលបានផ្ញើលុយផ្ញើកាក់ទៅនេះគឺជាគុណបំណាច់ដ៏ធំធេងដែលលោកឪហើយនឹងពុទ្ធបរិស័ទនៅវត្តកោធរបស់យើងនេះបានជ្រោមជ្រែងជួយទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងហើយចឹងអាត្មានៅពេលដែលបានមកកាន់សហរដ្ឋអាមេរិកហ្នឹងក៏តែងនឹកដល់គុណរបស់លោកឪហើយនឹងពុទ្ធបរិស័ទគ្រប់ទីកន្លែងទាំងអស់ហើយក៏មានឱកាសឆ្លៀតមកថ្វាយអង្គមដោយផ្ទាល់ហើយក្នុងថ្ងៃនេះថ្ងៃសិលហើយអាត្មាភាពហ្នឹងក៏មិនបានគង់នៅវត្តយើងនេះយូរទេដោយសារពេលខ្លីដែរត្រូវបន្តទៅកន្លែងផ្សេងផ្សេងទៀតហើយស្អែកនេះឆាន់ព្រឹកហើយនឹងថ្ងៃសៅរ៍ទៅស្តុកតុនសឹងនៅនឹងថ្ងៃសៅរ៍ថ្ងៃទឹកថ្ងៃទី15 16ហើយដល់ថ្ងៃទី17ថ្ងៃច័ន្ទនោះឡើងទៅឡង់បិចនៅឡង់បិចនឹងនៅនោះបានយូរមួយសប្តាហ៍នៅឡង់បិចរហូតដល់ថ្ងៃទី28បានឡើងទៅមនីសតាអូមកពីណាមកអាត្មាមកពីវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យបងហើយថ្ងៃទី1ខែ7ទៅតិចសាសនៅហូស្ទុននោះ3ថ្ងៃថ្ងៃទី4បានឡើងទៅប៊ូស្តុនហើយបានថ្ងៃទី12ខែ7ហ្នឹងបានឡើងទៅកម្ពុជាវិញនេះគឺពោលទៅចូលចាំប្រពន្ធសាវិញអញ្ច
ចឹងបានរយៈពេលមួយខែកន្លះតាំងពីថ្ងៃមកដល់ថ្ងៃទៅវិញចឹងសូមញាតិញោមបានជ្រាបជាពរមានហើយសូមអនុមោទនាបុណ្យរបស់ញាតិញោមគ្រប់រូបដែលបានជើញមកកាន់វត្តនគរធរហើយបានប្រគេនចង្ហាន់រួមទាំងទទួលនៅនិច្ចសិលហើយចំនឹងថ្ងៃឧបោសថសិលផងហើយសូមញាតិញោមបានត្រេកអរជ្រះថ្លាក្នុងកុសលទាំងកុសលថ្នាក់ទានទាំងកុសលថ្នាក់សិលហើយកុសលថ្នាក់សមថភាវនាដែលចម្រើនផ្លូវចិត្តជារឿយរឿយជាប្រកដីអានិសង្សិលមាន3តាមដែលយើងដឹងមកទី1សីលេនសពតឹងយន្តិបងអ្នករក្សាសិលរមែងទៅកាន់សុគតិភពសីលេនភពកសម្បទាអ្នកសមាទានសិលរមែងទទួលបាននៅភពត្រប់ដោយអំណាចមិនមានសេចក្តីប្រមាទធ្វើឲ្យចម្រើនដោយសេចក្តីព្យាយាមប្រកបបុករបររទទួលទានប្រកបដោយធម៌ធ្វើឲ្យមានការរីកចម្រើនព្រោះតែសេចក្តីមិនប្រមាទដោយសារមានសិលសេលេនិពុតឹងយន្តិទីបំផុតទី3ហ្នឹងគឺថាសិលនាំឲ្យទៅកាន់ព្រះនិព្វានចឹងបានពុទ្ធឲ្យយើងរក្សាសិលរបស់ខ្លួនឲ្យបានល្អដើម្បីរក្សាសិលបានតើស្កល់សិលសិនដោយសិល5ទី1មិនសម្លាប់មនុស្សសត្វទី2មិនលួចទ្រព្យសម្បត្តិអ្នកដទៃទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកទី5មិនផឹកគ្រឿងស្រវឹងក្នុងធម៌លោកឧបមាថាដូចអ្នកខ្វៀលគោតើតែស្កល់គោបានរក្សាគោបានយ៉ាងណាអ្នកសំសិលតើតែស្កល់សិលបានអាចរក្សាសិលបាន